នេះជាសកម្មភាពថ្ងៃកូនអត់រៀននាំមកចាក់ទឹកពោតនេះពោតយើងដាំបាន5ថ្ងៃវាដោះមិនតែអត់មានភ្លៀងរាំងអត់ពេលអញ្ចឹងបើយើងអត់ចាក់ទឹកទេវាមួកកងាប់អញ្ចឹងមានចាក់ទឹកនេះក៏ដោះឲ្យល្អមែនតើបាន5ថ្ងៃអាខ្លះដោះអាខ្លះអត់តាន់ដោះហើយចង់ធ្វើអីក៏បានដែរព្រោះសារតែមានអត់ភ្លៀងអញ្ចឹងចង់ចាក់ជីក៏ចាក់អត់កើតវានៅទូចដែរអញ្ចឹងទៅទៀតចាំចាក់ជីនេះសកម្មភាពកូនគេជួយចាក់ទឹកពោតថ្ងៃអត់រៀនមិនបាច់ប្រើក៏មកដែរតែយល់ល្អកូនយើងគួរតែចេះឲ្យគាត់ជួយការងារផ្ទះវាមិនមែនជាការបង្ខិតបង្ខំតែវាជាបំណិនជីវិតវាជាផ្នែកមួយនៃសកម្មភាពរបស់គាត់ឲ្យគាត់រៀនធ្វើហើយយើងកុំខ្លាចថាយើងប្រើកូនគឺយើងការពិតយើងប្រើគឺប្រើគាត់ដើម្បីគាត់រៀនសូត្រមើលថាតើយើងរស់នៅរាល់ថ្ងៃយើងពឹងលើគេខ្លះយើងធ្វើគេខ្លះនិយាយរួមកូនខ្ញុំនៅផ្ទះខ្ញុំប្រើគាត់រហូតនៅតែដាំបាយធ្វើម្ហូបឯងគាត់អត់តាន់ចេះគាត់ទៅទូចខ្លាំងពេកប៉ុន្តែសម្រាប់ការងារតូចតាចជួយអញ្ចឹងគឺគាត់ឲ្យតែឃើញយើងធ្វើគឺគាត់ចុះមកដែរមិនហត់យើងហៅក៏គាត់មកដែរហើយបើសិនជាបានហៅគាត់មកទៀតគាត់រត់ទៅសប្បាយចិត្តបើយើងអត់ហៅគាត់ដើរមកគាត់ធ្វើមកគាត់សប្បាយចិត្តថាមិនហៅគាត់មកផងបើយើងបានហៅគាត់មកហូរសប្បាយចិត្តណាស់ដើរមកជួយយើងនេះជាសកម្មភាពរបស់ពួកគាត់កន្លែងនេះពីមុនជាកន្លែងយើងមកដោះកូនឈើដល់ពេលអញ្ចឹងចាក់ជីចាក់ទឹកពោតហើយឲ្យពួកគាត់ដើររើសសម្រាមរើសថង់ដែលយើងរើសអត់អស់ហ៎ហើយឲ្យកូនក្មេងគាត់ព្យួរគាត់អត់រើសចោលអញ្ចឹងឲ្យកូនដើររើសចោលមានណាធ្វើឡើងស្អាតហ្មងកន្លែងណាយើងប្រាប់អីចឹងហើយគាត់ដើររើសឡើងស្អាតហើយក៏ពេលគាត់រើសថង់មួយគាត់ប៉ះថង់ឲ្យពោតវាដោះលើថង់គាត់ថាម៉ាក់ថង់អត់ល្អសោះវានៅក្រោមដីមើលសំបីតែពោតក៏វាអត់ដោះដែរនឹងគាត់បានរៀនសូត្រអ្វីថ្មីយើងប្រាប់គាត់ថាកូនពេលថង់នៅដីចឹងអត់ល្អទេកូនទៅរើសពេលអញ្ចឹងគាត់ឃើញអញ្ចឹងគាត់ចាំហើយដល់ពេលគាត់រើសអញ្ចឹងឲ្យតែគាត់ដើរនេះដើរខ្វេះហ្មងនៅក្នុងដីឲ្យតែឃើញមានថង់គឺគាត់ខ្វេះយកចេញហ្មងមិនហត់ប្រាប់គាត់